ពួកគេនិយាយថាខ្ញុំមិនអាចធ្វើវាបាន Original music is impossible ភាពមិនសំខាន់ទេសំខាន់គឺសម្រាប់ប៉ុន្តែអ្វីដែលគេមិនយល់មិនមែនតែសារតែលុយរូបភាពល្បីល្បាញគឺតែសារតែក្តីស្រឡាញ់